Đúng lại quan hệ. មកដល់ក្រាបថ្វាយបង្គំសម្រាប់បងញាតិញោមឥឡូវនេះគឺយើងមកដល់បច្ចេកដីណាបុរាណណាធំមែនតើបច្ចេកដីនេះហើយឆ្លងសិក្សាមកថាបច្ចេកដីនេះមានដាក់នៅរបស់ប្រើប្រាស់របស់ប្រសិទ្ធសម្ពុទ្ធហើយឡើងចូលទៅសិក្សានឹងអោនចិត្តថ្វាយបង្គំរបស់អង្គគ្នាជាមហាសេនហ្នឹងគឺជឿតាមពាក្យញុះញង់របស់ប្រធេរៈមួយព្រះអង្គដែលនិមន្តមកពីប្រទេសឥណ្ឌាហ្នឹងឯងយំប្រធេរៈសង្កមតៈហ្នឹងនៅពើដែរលោកនិមន្តមកដល់លង្កាទ្វីបហ្នឹងក៏បានជាទីពេញចិត្តរបស់ព្រះរាជាមហាសេនហ្នឹងញោមក៏ទូស្បាយព្រះរាជារឿងប្រសងនៅក្នុងវត្តមហាវិហារខ្លះរឿងទីសការៈបូជាខ្លះចឹងណាញោមញោមញងរាជាឲ្យបំភ្លេចបំផ្លាញនៅទីសការៈបូជារបស់ពុទ្ធបរិស័ទនៅក្នុងសម័យកាលហ្នឹងណាញោមក៏ឲ្យធ្វើបាបប្រសងនៅវត្តមហាវិហារជាដើមហ្នឹងឯងញោមក៏ឲ្យធ្វើនឹងឯងញាតិញោមចិត្តអីសម្រាប់ប្រសងមិនជាទីពេញចិត្តសម្រាប់ពួកអាបាទមន្ត្រីដែលគោរពរាប់អានព្រះពុទ្ធសាសនាមិនជាទីពេញចិត្តសម្រាប់ពុទ្ធបរិស័ទទេយំគឺថាប្រសងក្តីពុទ្ធបរិស័ទក្តីហើយនឹងមន្ត្រីអាបាទទាហានអីដតីទៅនឹងចឹងណាយំហើយទៅជឿទុកក្នុងឡានហ្នឹងណាយំក៏ឲ្យយំតាន់ស្ការម្នាក់ម្នាក់ចឹងទៅដោយលោកប្អូនសុមនីចាត់ចែងចឹងទៅញោមបានផ្កាកំហោផ្កាសោផ្កាផលិតអីចឹងទៅញោមយកទៅបូជាបងញាតិញោមឥឡូវនេះគឺយើងមកដល់បច្ចេកដីណាបុរាណណាធំមែនតើបច្ចេកដីនេះហើយឆ្លងសិក្សាមកថាបច្ចេកដីនេះមានដាក់នៅរបស់ប្រើប្រាស់របស់ប្រសិទ្ធសម្ពុទ្ធហើយចូលទៅសិក្សានឹងអោនចិត្តថ្វាយបង្គំរបស់អង្គគ្នាអ
កណាកណាមុនពេលព្រឹកយើងទីឯងតោះតោះប្រសងមន់នាំផ្លូវនឹងបាយណាការលវងវិញណាការការនេះណាពុទ្ធសភគវតអរហតសម្មាតសភគវតអរហតសម្មាសម្មចតិខរតំអដ្ឋាយហេតាអាយៈខ្ញុំប្រកករណាសូមដល់លំអន់លំអោនចិត្តបរិសុទ្ធលកំបងអញ្ជាលេនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុននេះតែថានៅក្រោបទេខានិលានុទាំងអន់ដោយតែចិត្តនៃគុណព្រះមានបុណ្យប្រសើរពួរដែលតែងតែរំលោរំដោះតង្វៃអន្តរាយសូមអោយចាតងផងទាំងឡាយសន្ត្រើទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមទានព្រះអរិយមេត្រីត្រៃវិសិនសូមបានឃើញធម៌ប៉ិនសូមដូចចិនប្រាថ្នាហោចាស់ដឹកលោកមូជាកាណាចឹងឥឡូវនេះគឺលោកគ្រូគ្រប់ព្រះអង្គយមទាំងអស់គ្នាក៏បាននិមន្តនឹងជួយមកដល់បច្ច័យដីចេតវណ្ណារាមចៃវត្តពុនទាំងឯនេះណាយមប៉វត្តពុនទាំងកែរបស់ព្រះតំណាងពភៈណាយណាយមប៉របស់ព្រះតំណាងពភៈលោកគ្រូកណាមួយកំណាត់យកមកបដិស្ថាននៅក្នុងបច្ច័យដីចេតវណ្ណារាមចៃដីណាអញ្ចឹងសូមអោយលោកគ្រូគ្រប់ព្រះអង្គញាតិយមទាំងអស់គ្នាត្រាស់ថ្លានៅក្នុងការបូជាអ្នកគ្រឿងសក្ការៈក្រៃច្រាថ្លាមានសេចក្តីជ្រះថ្លាបាននាំមកហើយបាននាំមកហើយអ្នកគ្រឿងសក្ការៈទាំងឡាយអ្នកគ្រឿងសក្ការៈទាំងឡាយការជួបនឹងការរំចង់ជាដើមនេះមានការជួបនឹងការរំចង់ជាដើមនេះមកបូជាថ្វាយយកមកបូជាថ្វាយព្រោះព្រះតំណាងពភីចាំព្រោះព្រះតំណាងពភីព្រះអង្គដ៏ចម្រើនហើយបាទព្រះអង្គដ៏ចម្រើនហើយព្រះអង្គមេត្តាទទួលយកសូមព្រះអង្គមេត្តាទទួលយកគ្រឿងសក្ការៈទាំងឡាយនេះនៅគ្រឿងសក្ការៈទាំងឡាយនេះបីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនខ្ញុំព្រះអង្គទាំងឡាយដល់ខ្ញុំព្រះអង្គទាំងឡាយដល់មេត្តាបិតារបស់ខ្ញុំព្រះអង្គទាំងឡាយដល់មេត្តាបិតារបស់ខ្ញុំព្រះអង្គទាំងឡាយអពរៈ2ដងផងអពរៈ2ដងផងអពរៈ3ដងផងអពរៈ3ដងផងមោទនីសាធុមោទនីកោពុជាទឹកគ្រឿងសក្ការៈចំពោះព្រះតំណាងពាក្យសូមអនុមោទនីអង្គជាតិអសិក្រ័យច្រាស់ណាយោបាទណាលិមុននឹងជិះតមានជាកពីយ៍ឯកជាតិនៅខាងក្រៅការឈប់ការអីយោគិតវិញកន្លែងនេះដូចជាខាងក្រៅហើយនៅខាងតាមសុខាសុខមកហើយដាក់នៅក្នុងរបស់ជាតិអត់ទេ
នេះគឺទិនទិនយ៉ាងពុទ្ធទេអូព្រះយេស៊ូវណែខ្ញុំមានបច្ច័យដាក់ខ្លះដែរដាក់ហើយដាក់បង1 2 3អត់ឃើញអត់ឃើញទាំងអស់ហើយឃើញមកខ្ញុំដាក់មកហើយមិនចឹងចុះគាត់តែណែតែណែរីជាមកពីខោពីនោះមកឲ្យជាប់ទៅអត់សម្លាប់ទៅទៅរីជាទៅណែខោពីនេះជាមកអាចតែទៅគ្រប់មកជាប់ជាប់ទៅព្រមហើយស្វាយផ្កាស្វាយផ្កាកាផ្កាក្នុងហើយអស់ហ្នឹងហ៎អានេះគេយកមើលគេហ៎ណាចាំមើលអីតប្រៃមើលតាយ៉ាមើលវាត្រោចុះត្រោឡើងកើតជាតម្រៃហ្នឹងនោះអត់មានរូបប៉ិនរបស់គេណាខ្ញុំមកជួយ50000ណាណាណាវ៉ាន់ហើយយីតែនេះណាអេថតខាងក្រៅនេះជុំមកប៉ុះហ្នឹងអត់ជុំសិនអានេះបច្ចេកដីយ៉ាងធំបច្ចេកដីនេះឈ្មោះបច្ចេកដីអីទៀតចាចេតវណារាមបច្ចេកដីឬក៏ចេតពន្ធបច្ចេកដីបច្ចេកដីនេះគឺដាក់តម្កល់នៅព្រះបរិភពបច្ចេកដីរបស់ព្រះសម្មាសម្ពុទ្ធគឺវត្តពន្ធចង្កេះណាមិនវត្តពន្ធទ្រូងណាណាមែនទេច្រឡំបើបង្ហាញទៅបង្ហាញវត្តពន្ធចង្កេះនេះគ្រូណានេះត្រូវហើយអានេះវត្តពន្ធទ្រូងនេះបើគណៈសិក្សានៅក្នុងវចនានុក្រមសម្តេចជូណាតគឺអត់ទាន់មានទេនៅក្នុងសម័យពុទ្ធកាលព្រះនាមចាស់មានតែក្រោយមកទៀតចឹងពិសេសណាស់ណាបច្ចេកដីនេះធម្មតាចូលថតជុំមកប៉ុះណានេះគឺជាមហាចេតវណៈចេតដីវិញអោតាព្រះក៏ចេតពន្ធចេតដីចង់ដណ្ដើមគ្នាចូលឡើងណាជាចេតដីដាក់តម្កល់នៅវត្តពន្ធចង្កេះរបស់ព្រះសម្មាសម្ពុទ្ធហើយស័ក្តិសមគួរបំផុតនៅក្នុងការកសាងណាគឺធំស្កឹមស្កៃមែនតែនណាគឺយើងមកដល់ទីនេះបានដឹងថាទំហំគឺធំណាស់ណាក៏ប៉ុន្តែនៅពេលដែលយើងមើលតាមទាំងទស្សនវិជ្ជាជាឃ្លីបវីដេអូណាមើលទៅมันធំប្រមាណដែរតែបើយើងមកដើរមកជុំនេះគឺបែកញើសណាសម្រាប់បានបូជាយ៉ាខ្ញុំឡើងឡានមកជុំI'm going to go to the hospital.
បានមកស្វែងគុំរួចទៀតនេះពិសេសណាតាមរៀលមួយនោះ